អីយ៉ាមិនឲ្យរុស្ស៊ីសម្រេចបំណងបាននោះទេស្ងាត់ស្ងាត់អាមេរិកត្រៀមបញ្ជូនកញ្ចប់ជំនួយយោធា1000លានដុល្លារបន្ថែមទៀតដល់អ៊ុយក្រែនដើម្បីទប់ទល់ជាមួយនឹងការឈ្លានពានរបស់លោកពូទីនកញ្ចប់ជំនួយយោធារបស់រដ្ឋបាលប្រធានាធិបតីអាមេរិកโจ ไบเดนសម្រាប់អ៊ុយក្រែនត្រូវបានគេរំពឹងថានឹងមានទំហំទឹកប្រាក់1000លានដុល្លារក្នុងនោះរួមបញ្ចូលទាំងគ្រាប់សម្រាប់ប្រព័ន្ធមីស៊ីលនិងរថពាសដែកដឹកជញ្ជូននេះបើយោងតាមការដកស្រង់ចេញពីទីភ្នាក់ងារសារព័ត៌មាន Router នៅថ្ងៃទី6ខែសីហាឆ្នាំ2022ទីភ្នាក់ងារសារព័ត៌មាន Router ដោយផ្អែកលើប្រភពដែលខ្លួនទទួលបានពីមន្ត្រីអាមេរិក3រូបក្នុងលក្ខខណ្ឌមិនបញ្ចេញឈ្មោះបានឲ្យដឹងទៀតថាកញ្ចប់ជំនួយយោធាខាងលើនេះអាចនឹងត្រូវប្រកាសនៅថ្ងៃច័ន្ទដើមសប្តាហ៍ក្រោយនេះក៏ប៉ុន្តែលោកជូបៃដិនមិនទាន់បានចុះហត្ថលេខាលើកញ្ចប់ជំនួយយោធានេះនៅឡើយទេយ៉ាងណាក៏ដោយប្រសិនបើត្រូវបានចុះហត្ថលេខាមែននោះកញ្ចប់ជំនួយនេះនឹងមានទំហំទឹកប្រាក់1000លានដុល្លារក្នុងនោះរួមមានទាំងគ្រាប់សម្រាប់ប្រព័ន្ធមីស៊ីល HIMARS និង NASAM ព្រមទាំងរថពាសដែកដឹកជញ្ជូនផងដែរគូបញ្ជាក់ថាសហរដ្ឋអាមេរិកបានផ្តល់ជំនួយយោធាក្នុងទំហំទឹកប្រាក់ជាង 8.8000 លានដុល្លារសម្រាប់ប្រទេសអ៊ុយក្រែនចាប់តាំងពីសង្គ្រាមផ្ទុះឡើងនៅថ្ងៃទី24ខែកុម្ភៈមកហើយជំនួយខាងលើនឹងក្លាយជាកញ្ចប់ជំនួយយោធាធំបំផុតក្នុងពេលបច្ចុប្បន្នប្រសិនបើវាត្រូវបានអនុម័តមែននោះចំពោះអត្ថបទព័ត៌មាននេះសូមចាប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា